សពិសេសបើសំគ្រប់នឹងជំរាបសួរបងម៉ែបងប្អូនសិស្សានុសិស្សបងលោកគ្រូអ្នកគ្រូគឺដូចជាអ្នកដែលកំពុងតាមដានបាទនៅការចេញផ្សាយរបស់រៀនធ្វើនៅខ្មែរមកបាទគឺជាប្រភេទអនឡាញដែលកំពុងដំណើរការហើយនឹងរបស់នៅជុំវិញលោកអញ្ចឹងនៅក្នុងអេពីសូតមួយនេះបងដែរបើយើងនិយាយអំពី UI reset up to wall នៅពេលដែលយើងធ្វើការ pick character succeed បាទអញ្ចឹងនៅណាមកយើងធ្វើការចូលកាន់ហើយវានឹងមានការជាប់ពាក់ព័ន្ធជាមួយនឹងការរៀនធ្វើការ pick character បាទអញ្ចឹងនៅក្នុង which is going to be UI ទៅ reset វាហើយអញ្ចឹងគឺនៅក្នុង Abdul Wahid នេះ so នៅក្នុងនេះគឺយើងធ្វើការ set នៅ TCP ដើម្បី pick នៅក្នុង term អញ្ចឹងបាទអញ្ចឹងនៅពេលដែលយើងធ្វើការ set នៅ TCP នេះហើយវាតែនៅ TCP header បាទអញ្ចឹងរាល់ពេលដែលយើងset នៅរួចពីយើងយក TCP header សិតក៏កាន់ string .mt ហើយបន្តមកទៀតគឺយើងយក reset slot បាទអញ្ចឹងយើង call នៅ reset slot នេះកាលណាយើង call reset slot គឺវានឹងធ្វើការឬក៏យើងអាច call នៅ up to reset នេះក៏បានបាទអញ្ចឹងប្រហែលព្រោះយើងដឹងថាវាជា up to button អញ្ចឹងគឺយើង call នៅបាទ up to reset នេះអញ្ចឹងវាដូចគ្នាបាទព្រោះថា reset point កាន់ default វិញប៉ុន្តែបញ្ហាបើទោះជាវា reset ក៏ដោយបាទមិនមែនមានន័យថាចប់ទេបាទទោះបីជាវា reset ក៏ដោយមិនមែនមានន័យថាចប់ហ្នឹងវាត្រូវទេបាទព្រោះថាបើទោះបីជាយើង set នៅ sprite យើង reset នៅ sprite មែនប៉ុន្តែមិនមែនមានន័យថា delete នៅ callback របស់វាបាទអញ្ចឹងយើងត្រូវធ្វើការនិយាយថា which is going to be my button reset event click បាទ my button on click បាទ remove all listener អញ្ចឹង my button on click remove all listener ហើយក៏ up to the wall which is reset អញ្ចឹង remove យើងដឹង on click remove all listener ក៏មានន័យថាវាធ្វើការ reset បាន listener យើងមកធ្វើការចងទុកអញ្ចឹងខ្ញុំក្នុងនេះគឺមានថាអូខេពីមកឡើងមក button up to the wallបើយើង remove listener ចោលយើងទៅ add ម្ដងទៀតអញ្ចឹងយើងអត់កើតយ៉ាងណាមិញក៏វានៅតែ click មិនកើតពីយើងធ្វើការ remove នៅ TCP ដែលជា screen ចោលអញ្ចឹងមានន័យថាត្រូវបាទវាធំប៉ុណ្ណឹងបាទធំប៉ុណ្ណេះព្រោះយើងធ្វើការ set នៅ TCP ទៅកាន់ string.mt អញ្ចឹងកាលណាបើសិនជា string.mt គឺមានន័យថាវាអត់កើតคลิกហើយអញ្ចឹងមានន័យថាមានគឺយើង reset ម្ដងនៅពេលដែល up to reset នេះខ្ញុំនឹងធ្វើការតេស្តបាទឲ្យយើងនឹងជួបគ្នាបាទអញ្ចឹងមានបងម្នាក់គាត់សួរជាសំណួរគាត់សួរថាហេតុអីបានជាបាទមេរៀនធ្វើបាននៅdata នេះបាទឬក៏ world កាវាហេតុក៏ច្រើនមែនហេតុក៏ពេលវេលាសឹងតែខ្ញុំមើលខ្ជិលបាទឧទាហរណ៍ថាតែបងមើលនេះបាទសិតតែវីដេអូដែលខ្ញុំ upload ទាំងអស់ហើយគេថាសិតតែ50នាទីអីបាទចេះមានខ្លះដល់2ម៉ោង3ម៉ោងក៏មានបាទបាទគាត់សួរថាហេតុអីបានជាដល់ថ្នាក់ហ្នឹងបាទអញ្ចឹងសំណួរវាជាសំណួរមួយដែលល្អបាទចំ
ជាសំដួងមិនល្អទៅបាទក៏ប៉ុន្តែតែចង់ចាំថាហ្គេមប្រភេទធំចាស់បាទបើសិនជាខ្វះការបញ្ចូលបាទនិយាយចំទៅពិបាកណាស់បាទខ្ញុំវាអាចថាដាក់ music ដូចគេហ្មងបាទឥឡូវណាមួយទៅសេកូដចូលហើយដាក់ music ហ្មងបើសិនបងប្អូនចង់បានអញ្ចឹងនិយាយទៅក៏ខ្ញុំអាចធ្វើកើតបាទប៉ុន្តែវាអញ្ចឹងធំថាយើងវាមិនអាចពឹងផ្អែកទៅលើ AI ទាំងអស់បានឥឡូវបើចំទៅព្រោះថាយើងត្រូវតហេចេះបាទតែដឹងតែធ្វើយ៉ាងម៉េចតើហ្នឹងវាមកពីអីមូលហេតុដែលខ្ញុំធ្វើនៅវីដេអូយូរចេះគឺធៀបប៉ុន្តែមួយអេពីសូតខ្ញុំគិតថាខ្ញុំធ្វើនិយាយទៅវាមិនលើកពី20នាទីទេហើយសួរថាហេតុអីបានជាដល់ថ្នាក់ហ្នឹងដល់ថ្នាក់2ម៉ោង3ម៉ោងឯបាទទី1គឺវាមកពីពេលវេលារបស់ខ្ញុំអត់មានពេលតេស្តបាទអញ្ចឹងពេលណាដែលខ្ញុំអត់មានពេលតេស្តគឺខ្ញុំទៅសេកូដខុសបាទអញ្ចឹងកាលណាខ្ញុំទៅសេកូដខុសគឺវីដេអូមួយចំនួននេះបាននិយាយពីខាងដើមមានវីដេអូច្រើនណាស់ដែលខ្ញុំធ្វើឲ្យលុបចោលបាទខ្ញុំធ្វើឲ្យលុបចោលទៅគឺថាខុសដល់ពេលខ្ញុំមានពេលតេស្តអញ្ចឹងគឺខ្ញុំត្រូវរាវបាទចិត្តមានណាបាទអានេះគេរាវអីចឹងរាវធ្វើអញ្ចឹងទៅបាទមករៀនទៅអញ្ចឹងវាជាផ្លូវមួយដែលឲ្យចំណាយពេលច្រើនបាទចំបើសិនខ្ញុំមានពេលតេស្តខ្ញុំមានពេលកាត់តវីដេអូហ្នឹងអត់ដល់20នាទីទេបាទសូមចំណុចមួយបាទដែលខ្ញុំធ្វើការបញ្ចូលហ្នឹងនិយាយចំទៅគឺអត់ដល់ថ្នាក់ហ្នឹងទេបាទបើសិនខ្ញុំមានពេលតេស្តបាទអញ្ចឹងដោយសារតែខ្ញុំអត់មានពេលតេស្តវាធ្វើឲ្យអញ្ចឹងហើយបាទឥឡូវតែខ្លាំងមួយទៀតនេះគឺថាស៊ីងហើយខ្ញុំភីវាតែបិទណាអត់មានអីទេបាទឈាមហេតុអីក៏អញ្ចឹងនឹងចាំយើងធ្វើពេលក្រោយបើតែអ្វីដល់តែទៅណាអូខេបើថា up to level គឺថាអត់មានទេplan នេះគឺ up to level មានទេខ្ញុំคลิกលើក៏អត់មាន work ទេអត់មានអាការទេអត់មានទទួលអីទៀតញ៉ៃអត់មានទេបាទខ្លាំងទី2នេះក៏អញ្ចឹងបាទតែនេះទី1ខ្លាំងទី2ពេលคลิกលើក៏អត់មានរឿងអីកើតឡើងបាទហើយដល់អ្វីក៏ដោយនឹងអាការណាអ្វីដែលយើងដោះស្រាយនៅក្នុងវគ្គក្រោយគឺគ្រាន់តែយើងនិយាយអំពី hero ដែល spawn ឲ្យមានពេលវេលាតាមទៅបាទអានេះខ្ញុំអាចថាពេលវេលានេះខ្ញុំអាចថាចងទុកនៅក្នុង database ឬខ្ញុំអាចចងទុកនៅក្នុង server ខ្ញុំបាទគឺវានិយាយទៅវាមិនសំខាន់យ៉ាងណាមិនបងប្អូនអរគ្នាមូលហេតុដែលបណ្ដាលឲ្យខ្ញុំបាទធ្វើវីដេអូយូរដល់ថ្នាក់2ទៅ3ម៉ោងយ៉ាងម៉េចទេអាហ្នឹងគឺមូលហេតុគឺសារតែអត់មានពេលវេលាបាទធ្វើអានេះគឺបងប្អូនដឹងហើយបាទខ្ញុំអត់មានពេលធ្វើទេបាទខ្ញុំអត់មានពេលដែលធ្វើបង្រៀនបាទអញ្ចឹងហើយបងមានអញ្ចឹងឥឡូវសួរថាតើខ្ញុំអាចអង្គុយនៅក្នុងនៅមុខកុំព្យូទ័រនេះនិយាយម្នាក់ឯងបង្រៀនបាទចាហើយមួយថ្ងៃ5ទៅ10ម៉ោងបាទសួរថាអាចតើខ្ញុំអាចធ្វើបានទេបាទចំណោយគឺគ្មាននរណាម្នាក់ដែលអាចធ្វើបានទេបាទពេលខ្ញុំត្រូវធ្វើការបាទខ្ញុំត្រូវរៀនរបស់ខ្ញុំបាទខ្ញុំត្រូវធ្វើនៅហ្គេមបាទដាក់លក់ខ្លួនខ្ញុំអញ្ចឹងខ្ញុំអត់មានពេលទេបាទមិនមែនមានន័យថាអត់មានបើសិនខ្ញុំអត់មានពេលសម្រាប់បងប្អូនអរគ្នាបាទខ្ញុំអត់ធ្វើនៅវីដេអូបង្រៀនទេបាទប៉ុន្តែដោយសារខ្ញុំមានពេលតិចតួចខ្ញុំចេះឆ្លៀតទៅឲ្យធ្វើឲ្យក៏ខ្ញុំត្រូវការបញ្ចូលបាទរាល់ពេលខ្ញុំធ្វើវីដេអូខ្ញុំត្រូវការបញ្ចូលបើសិនខ្ញុំអត់បញ្ចូលទេគឺវាអត់មានអ្នកដែលយល់បាទអញ្ចឹងអត់មានអ្នកដែលយល់គឺវាពិបាកណាស់ព្រោះឲ្យដល់ពេលលោកគ្រូធ្វើវីដេអូឲ្យអត់បញ្ចូលយើងទៅឲ្យសិស្សយ៉ាងម៉េចវិញបាទសិស្សចេះបាទចេះមកផ្លែតណាពួយផ្លិចទៅវិញពេលក្រោយបើខ្ញុំឃើញមានវីដេអូអានេះខ្ញុំមិននិយាយអំពី channel ណាមួយទេបាទខ្ញុំឃើញមានវីដេអូច្រើនដែរបងប្អូនធ្វើដូចជាបង្រៀនកម្មផៃ
fun ឬក៏ស្អីហ្នឹងគឺគាត់ធ្វើឬក៏បង្រៀនខាង program ណាដល់គាត់ធ្វើពីច្រើនគឺដាក់ music អីយកបាទទៅសេ code យកបាទអ្នកខ្លះទៅគាត់គាត់ណា skip ឲ្យបង្រៀនយកផងហ្នឹងគឺសិស្សចេះតែមួយផ្លែតបាទមើលហើយនិយាយទៅយកតែមួយផ្លែតតែឬក៏អ្នកខ្លះទៅសំថាគ្មានកំណត់ទេបាទគ្មានកំណត់ថាហ្នឹងមកពីអីអាហ្នឹងចេះអីបាទនេះយ៉ាងម៉េចអីយ៉ាងម៉េចបាទចឹងបានទោះបីជាពេលវេលាដែលខ្ញុំមានតិចតួចមែនប៉ុន្តែខ្ញុំខំប្រឹងបាទធ្វើយ៉ាងម៉េចដើម្បីគាត់យល់បាទអំពីចំណុចមួយថាតើអាហ្នឹងវាកើតឡើងយ៉ាងម៉េចវាមកពីយ៉ាងម៉េចបាទសំខាន់គឺថាមួយម៉ោងហ្នឹងថាចេះបាទសុខខ្មែរអញ្ចឹងគឺថាភាគច្រើនអ្នកដែលបងលុយរៀននៅសាលាគឺគាត់គិតមកចេះបាទមកចេះហ្មងបាទមកចេះ10000ក៏ឲ្យតែចេះបាទអានេះអញ្ចឹងបាទឲ្យច្បាស់ចឹងបាទបើថាកាត់តយបាទយ៉ាងម៉េចបាទបង្រៀនអត់ច្បាស់ប្រាប់អត់ច្បាស់យ៉ាងម៉េចហ្នឹងអាទាំងអស់ហ្នឹងវាជាបញ្ហាវិញទេបាទពេលក្រោយនឹងមកសួរតារាបាទពេលក្រោយនឹងមានបញ្ហាតារាហើយយ៉ាងម៉េចទៅអញ្ចឹងមកតារាដូចនិយាយគឺវាជារឿងមួយដែលពិបាកណាស់បាទពិបាកដល់ស្អីណាចឹងហើយបានខ្ញុំខំប្រឹងបាទធ្វើយ៉ាងម៉េចដែរដើម្បីឲ្យយល់បានបញ្ហាតើអានឹងវាយ៉ាងម៉េចអានឹងវាមកពីអីបាទអូខេនៅក្នុង web បាទនៅក្នុង episode នៅក្នុង web នេះគឺធាតុពិតទៅត្រូវមានច្រើនជាងនឹងទៀតប៉ុន្តែខ្ញុំចង់បែងចែកបាទនៅផ្នែកដែលខ្ញុំពីពិសេសមួយបន្តិចណានៅក្នុង web ក៏និយាយអំពី hero បន្តិចបាទ spawn hero វិញប៉ុន្តែមុននឹងខ្ញុំជឿជាក់ថាមុននឹងធ្វើការ spawn hero នេះគឺវាមាននៅចំណុចមួយចំនួនចំណុចទី1គឺយើងត្រូវមាន UI ដែលយើងពីពេលវេលាបាទដែលចាប់ផ្ដើមនៅពេលដែល character នឹងស្លាប់បាទនៅពេលដែល character ស្លាប់គឺต้องមានពេលវេលាឲ្យឃើញថាមានពេលវេលាទៅចេះបាទ